មហាកុដមួយខ្នងនៅក្នុងវត្តទូលៀបស្ថិតនៅក្នុងឃុំមេទឹកស្រុកបាកានខេត្តពោធិ៍សាត់ដែលទើបស្ថាបនារួចបានធ្វើពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការកាលពីរសៀលថ្ងៃទី5ខែមីនាឆ្នាំ2020ក្រោមអធិបតីភាពអេដាមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីតំណាងមន្ទីរអង្គភាពនានាក្នុងខេត្តកងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការក្នុងស្រុកអាញាធិបតេយ្យមូលដ្ឋានប្រជាពលរដ្ឋលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សមួយចំនួនទៀតលោកផៃលេងអភិបាលនៃគណៈអភិបាលស្រុកបាកានបានឲ្យដឹងថាវត្តទូលៀបក៏កើតនៅក្នុងឆ្នាំ1954នៃគ្រិស្តសករាជមកដល់ពេលនេះមានអាយុកាល66ឆ្នាំនិងមានព្រះចៅអធិការវត្តគ្រប់គ្រងជាបន្តបន្ទាប់ចំនួន11អង្គរួចមកហើយតាមការរាយរ៉ាប់របស់ចាស់ព្រឹទ្ធាចារ្យក្នុងវត្តបានឲ្យដឹងថាកាលពីដើមឡើយវត្តទូលៀបនេះមានទីតាំងនៅភូមិអូព្រៀលឃុំព្រះមលូមានចម្ងាយពីទីនេះប្រមាណ2គីឡូម៉ែត្រមូលហេតុដាក់ឈ្មោះវត្តទូលៀបនេះព្រោះកាលនោះមានដើមលៀបមួយដើមយ៉ាងធំដុះលើទួលមួយកាលនោះមានដង្ខៅឈ្មោះតាបិតយាយអួនមកពីភូមិចាយៅដោយឃើញមលប់ត្រឆឹងត្រឆៃក្រោមដើមលៀបក៏ផ្ដួចផ្ដើមមកកសាងនៅទីនោះដោយឲ្យប្អូនបកាត់របស់គាត់ឈ្មោះអ៊ូបុតបួសជាព្រះចៅអធិការវត្តក្នុងរជ្ជកាលបដិជគុណអ៊ូបុតព្រះអង្គបានកសាងបោតមួយកូនកុដ3សាលាផត1និងរូបសំណាក់ព្រះពុទ្ធធ្វើអំពីឈើមួយព្រះអង្គក្រោយមកដោយមានសាមណេរមួយអង្គព្រះនាមចិនឡើងប្រាក់ដំបូលសាលាផត់ធ្លាក់មកដីសុគតពេលនោះពុទ្ធបរិស័ទចំណោះជើងវត្តបានរៀបចំបុណ្យសពតាមប្រពៃណីក្រោយមកចេះតែមានប្រភ្នូលមិនល្អចាស់ទុំក្នុងវត្តក៏មានការពិភាក្សាគ្នាបដូរទីតាំងមកកន្លែងនេះនៅឆ្នាំ1962រហូតមកដល់សពថ្ងៃនេះតែម្ដងមហាកុដដែលធ្វើពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនាពេលនេះមានទំហំ10ម៉ែត្រគុណនឹង12ម៉ែត្រកម្ពស់2ជាន់ចាប់ផ្ដើមកសាងនៅថ្ងៃទី9ខែមេសាឆ្នាំ2014និងបញ្ចប់ជាស្ថាពរនៅថ្ងៃទី25ខែមករាឆ្នាំ2020ដោយចំណាយថវិកាសរុបអស់ចំនួន $78,500 សហរដ្ឋអាមេរិកសមិទ្ធផលខាងលើនេះកើតឡើងដោយការខិតខំប្រឹងប្រែងរបស់ព្រះសង្ឃគ្រប់ព្រះអង្គគណៈកម្មការអាចារ្យពុទ្ធបរិស័ទចំណុះជើងវត្តអាញាធិបតីមូលដ្ឋានពិសេសឯកឧត្តមម៉ៅធនិនអភិបាលខេត្តនិងលោកជំទាវឯកឧត្តមម៉ៅធនិនមានប្រសាសន៍ថាយើងមានឱកាសកសាងសមិទ្ធផលនេះពេលនេះដោយសារប្រទេសជាតិមានសុខសន្តិភាពក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតពួកវាបានយកវត្តអារាមដែលជាទីកន្លែងគោរពបូជាធ្វើជាក្រោលគោក្រោលក្របីកន្លែងធ្វើជីជាមន្ទីរឃុំឃាំងធ្វើទរណកម្មនិងសម្លាប់មនុស្សយ៉ាងសាហាវព្រៃផ្សៃបំផុតក្រោយថ្ងៃរំដោះ7មករាឆ្នាំ1979អ្វីៗបានកើតឡើងវិញដោយសារកម្លាំងអិសរាជជនក្នុងជួរគណៈបកប្រជាជនកម្ពុជាដែលបានបដូរជីវិតដើម្បីប្រជាជននិងប្រទេសជាតិទាំងមូលសពថ្ងៃនេះយើងមានសុខសន្តិភាពនិងមានសេរីភាពយ៉ាងពេញលេញព្រមទាំងមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យក្នុងនោះរាប់ទាំងវិស័យសាសនាផងដែរឯកឧត្តមអភិបាលខេត្តបានមានប្រសាសន៍ថាវត្តអារាមគឺជាជង្រុកផ្ទុកនៅវប្បធម៌អរិយធម៌អក្សរសាស្ត្រនិងភាសារបស់ជនជាតិយើងដូច្នេះយើងត្រូវរួមគ្នាថែរក្សានិងអប់រំកូនចៅឲ្យយល់ដឹងជៀសវាងចម្លងវប្បធម៌បរទេសមហាកុដនេះបានសាងសង់យ៉ាងស្រស់ស្អាតទៅតាមបែបបទខ្មែរតម្កល់ទុកជាគរុភ័ណ្ឌសម្រាប់ប្រើប្រាស់ក្នុងវត្តបន្តដល់កូនចៅជំនាន់ក្រោយៗទៀតក្នុងឱកាសនោះឯកឧត្តមម៉ៅធនិនបានសន្យាឧបត្ថម្ភថវិកាចំនួន $15,000សហរដ្ឋអាមេរិកសម្រាប់សងថ្លៃជាងព្រមទាំងបានចែកក្រណាត់សម្ភារៈមួយដុំដល់លោកតាលោកយាយប្រមាណ100នាក់ដែលអញ្ជើញចូលរួមនាពេលនោះផងដែរ